bà xôm chưa quy chọc. Ông chung nôm chung ra tổ la ca cụ bút bạc ca màn to xạ bản á ca lưu bản đăng xa tục nửa thay ní cư bản đăng xa tục rô bọt đàm bản đăng ra tập bạc bình ni lúc làm chí ta khu phía kỳ năng mê thú ví chơi mà cụ rụp chung nôn đấy bác xong cụ rụp chung riêng bạc xa ai đồng bạc thiên nơi thứ ngày này cứ thà phía khí miền vật từ miền cướp chậm nuôn có vận tải hàng miền từ vị đào mình đang rót về ní nâng cứ à vật từ miền pi rúp cứ lục miền từ vị a lăng về né hỏi nâng lục sợi miền từ vị Elizabeth Rabazon Dratana bà đồng nàng cầm muối nâng cầm bảy mình bàn chuyện màu tí vận tải hàng đào mình đang rót về ní chia lạc đạo bậc cô nữa cứ một chấm nuôn bổng bay rút nơi thay ní cứ miền lục sợi hầm móng lục lì húa lục phục khón lục mòn sổ thía lục chung sĩ thá chung sĩ thá lục chung sĩ rát nẹ sợi âm xuân tí hỏi nâng lục sợi phong xuân thả xuân thả rì bà คือกลางปีนั้นคือเพียกีมีนวัดตะเมียนกรบบาสสมอคุณเมื่อมาดองเตี้ยคือมันก็คือคางมีถือวีกวัดเลือกได้บานในตะกวัดโจลบ้าบ้าเออมันนึกอัดบาสมตมตุลูกชายมีถือวีเอลิซาเบธซันดรานั่งกวัดเชยเมาปันแต่มันอัดเคยกวัดบาสมตุบ้ากวัดเชยเมาบ้าចឹងយើងបន្តចូលដល់ការអានរបាយការណ៍របស់សហជាក្រុមរបាយការណ៍សូមអញ្ជើញលោកជាក្រុមអានរបាយការណ៍អំពីបណ្ដឹងសាទុករបស់ដើមបណ្ដឹងរដ្ឋបវេនីសូមអញ្ជើញបាទសូមអរគុណលោកប្រធានយោងតាមនៃការចាត់តាំងជាក្រុមសហជាក្រុមរបាយការណ៍របស់ប្រធានតុលាការកំពូលរបាយការណ៍សម្រាប់ឋានៈដើមបណ្ដឹងរដ្ឋវេនីនៅពេលចាប់ផ្ដើមជំនុំជម្រះសំណុំលើសំណុំរឿង001អ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិនិច្ឆ័យចំនួន93អ្នកត្រូវបានអង្គជំនុំជម្រះសាលាដំបងប្រកាសទទួលយកហើយអនុវត្តឲ្យចូលរួមក្នុងដំណើរការនីតិវិធីនៅពេលប្រកាសសារក្រមអង្គជំនុំជម្រះសាលាដំបងបានបដិសេធចោលដើមដឹងរដ្ឋវិនិច្ឆ័យចំនួន24អ្នកដោយសារមិនបានបង្ហាញភស្តុតាងឲ្យបានត្រឹមត្រូវតាមបទដ្ឋានតម្រូវការបដិសេធចោលនៅពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិនិច្ឆ័យចំនួន24នេះអង្គជំនុំជម្រះសាលាដំបងសំអាងលើហេតុផល1ឬច្រើនក្នុងចំណោមហេតុផលទាំង3ដូចខាងក្រោមកអ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិនិច្ឆ័យដែលបានអះអាងថាខ្លួនជាជនរងគ្រោះដោយផ្ទាល់នៃឧក្រិដ្ឋកម្មដែលប្រព្រឹត្តឡើងដោយកាំងគេអ៊ីចហៅដូចនៅមន្ទីរស21និងឬ24มันអាចបង្ហាញផុសតាំងឲ្យបានត្រឹមត្រូវទៅតាមបទដ្ឋានតម្រូវនោះទេខអ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិនិច្ឆ័យដែលបានអះអាងថាខ្លួនជាជនរងគ្រោះដោយសារការបាត់បង់សាច់ញាតិជិតស្និទ្ធនៅមន្ទីរស21ឬស24នោះมันបានបង្ហាញផុសតាំងស្របតាមបទដ្ឋានតម្រូវនៅអតិភិបនៃជនរងគ្រោះផ្ទាល់នីឧក្រិដ្ឋកម្មដែលកាំងគេហៅដូចត្រូវបានបានទីតុះនិងអ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិនិច្ឆ័យដែលបានបង្ហាញផុសតាំងអំពីភាពសាច់ញាតិឬមានចំណងពិសេសនេះសក្តីស្រឡាញ់ឬការរស់នៅក្នុងបន្ទុកតេតិនទៅនឹងជនរងគ្រោះផ្ទាល់នេះមន្ទីរស21ឬស24នោះទេសារណាបណ្ដឹងសាទុកអ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិនិច្ឆ័យក្រុម1ក្រុម2និងក្រុម3សរុបចំនួន22អ្នកបានលើកពលិកកនៅក្នុងសាណាបណ្ដឹងសាទុករបស់ខ្លួនចំនួន4ចំណុច
ដើម្បីប្រឆាំងនឹងការច្រានចោលរបស់អង្គជំនុំជម្រះសាលាដំបងលើពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិន័យរបស់ពួកគេដូចខាងក្រោមក៏អង្គជំនុំជម្រះសាលាដំបងបានប្រព្រឹត្តកំហុសឆ្គងលើអង្គច្បាប់ដោយអនុវត្តនៅនីតិវិធីដែលមានពីរដំណាក់កាលក្នុងការសម្រេចសេចក្តីលើការទទួលយកពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិន័យគឺដំបងនៅពេលចាប់ផ្ដើមជំនុំជម្រះក្តីហើយបន្តមកនៅពេលចេញសារក្រមខអង្គជំនុំជម្រះសាលាដំបងបានប្រព្រឹត្តកំហុសឆ្គងលើអង្គច្បាប់ក្នុងការសម្រេចលើពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិន័យដោយអនុវត្តនៅបទដ្ឋានដែលមានលក្ខណៈតឹងរឹងពេកកអង្គជំនុំជម្រះសាលាដំបងបានប្រព្រឹត្តកំហុសឆ្គងលើអង្គច្បាប់ដោយអនុវត្តនៅបទដ្ឋាន1ចំពោះពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិន័យដែលមិនមានចែងក្នុងច្បាប់ឬវិធានទីក្នុងនោះទេពិសេសអង្គជំនុំជម្រះសាលាដំបងមានការភ័ន្តច្រឡំដោយតម្រូវឲ្យអ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិន័យដែលមិនមែនជាអ្នករស់រានមានជីវិតពីមន្ទីរស21ឬស24និងមិនមែនជាសមាជិកគ្រួសារនៃជនរងគ្រោះផ្ទាល់នៃមន្ទីរស21ឬស24ឲ្យបង្ហាញថាជាសាច់ញាតិឬចំណងពិសេសនៃស្ដីស្រឡាញ់ឬការរស់នៅក្នុងបន្ទុកដែលពាក់ព័ន្ធទៅនឹងជនរងគ្រោះផ្ទាល់ខដើមដឹងរដ្ឋនីក្រមមួយបានលើកឡើងថាអង្គជំនុំជម្រះសាលាដំបងបានធ្វើឲ្យអន្តរាយដល់ដំណើរការនីតិវិធីដែលប្រកបដោយយុត្តិធម៌ដោយសារការខកខានមិនបានជួនដំណឹងជាមុនដល់អ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិន័យនៅបទដ្ឋានដែលខ្លួនបានយកអនុវត្តនៅក្នុងសេចក្តីសម្រេចលើការទទួលយកពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋវិន័យនៅក្នុងសាលក្រមភិក្ខុដើមដឹងរដ្ឋវិន័យក្រម1ក្រម2និងក្រម3បានធ្វើសំណើមកអង្គជំនុំជម្រះតុលាការកំពូលសូមដាក់ផុសតាងបន្ថែមដើម្បីគ្រប់គ្រងលើពាក្យសុំតាំងខ្លួនជាដើមដឹងរដ្ឋនីរបស់ខ្លួនអង្គជំនុំជម្រះតុលាការកំពូលបានសម្រេចទទួលយកសំណើទាំងនេះចម្លើយតបគ្មានចម្លើយតបណាមួយទៅដាក់ចំពោះមកអង្គជំនុំជម្រះតុលាការកំពូលឡើយនៅក្នុងសាវនាការលើបណ្ដឹងសារទុកនេះអញ្ជើញតំណាងមេធាវីដើមដឹងរដ្ឋវិន័យក្រម1ក្រម2និងក្រម3ធ្វើការរៀបរាប់លម្អិតបន្ថែមទៀតអំពីតក្កល័យកររបស់ខ្លួនជាពិសេសតកតងទៅនឹងបទឋានសំស្របមូលដ្ឋានច្បាប់ហើយនឹងការជួនតំណែងដែលខ្លួនរំពឹងទុកចង់បានពីអង្គជំនុំជម្រះសាលាដំបងបញ្ហាសម្រាប់សំណងសាក្រមសាលាដំបងពាក់ព័ន្ធនឹងសំណងអង្គជំនុំជម្រះសាលាដំបងបានបង្កប់ឲ្យចងក្រងសេចក្តីថ្លែងសូមអភ័យទោសនឹងការទទួលខុសត្រូវដែលកាំងកេអ៊ីកហៅដូចបានធ្វើឡើងនៅអំឡុងពេលសវនកម្មហើយបង្កប់ថាកម្រងនេះត្រូវដាក់លើគេហទំព័រផ្លូវការរបស់អវតកក្នុងរយៈពេល14ថ្ងៃបន្ទាប់ពីសាក្រមនេះចូលជាស្ថាពរ2លើសពីនេះទៀតអង្គជំនុំជម្រះសាលាដំបងបានទទួលយកការទៀនទីរួមរបស់ដើមដឹងរដ្ឋវិន័យដោយសូមបញ្ចូលឈ្មោះដើមដឹងរដ្ឋវិន័យនិងសាច់ញាតិដែលបានស្លាប់នៅមន្ទីរស21ក្នុងសាក្រមសាលាដំបងអង្គ3អង្គជំនុំជម្រះសាលាដំបងបានបដិសេធចោលនៅការទៀនទីសំណងផ្សេងៗទៀតទាំងអស់របស់ដើមដឹងរដ្ឋវិន័យសារណាបណ្ដឹងសារទុកការទៀនទីសំណងនៅក្នុងពេលសវនកម្មរួមមានកការចងក្រងនិងការផ្សព្វផ្សាយពាក្យសម្ដីសមអភ័យទោសដែលធ្វើឡើងដោយកាំងកេអ៊ីហៅដូចនៅក្នុងអំឡុងពេលសវនកម្មនិងចងក្រងមតិយោបល់របស់ដើមដឹងរដ្ឋវិន័យខបង្កប់ឲ្យជន់ចាប់ចោតសរសេរលិខិតទៅរាជរដ្ឋាភិបាលកម្ពុជាដោយស្នើសុំឲ្យអភ័យទោសជាផ្លូវរដ្ឋនិងថ្លែងចូលទស្សនាមន្ទីរស21ជើងឯកមួយផ្នែកត្រូវយកមកប្រើប្រាស់ជាសំណងកការសងសងបុជនីឋាននៅស21នឹងជើងឯកការប្រែក្លាយមន្ទីរការប្រែក្លាយព្រៃសទៅជាកន្លែងបុជនីឋានការដាក់ឈ្មោះជនរងគ្រោះនៅតាមអគារសាធារណៈចំនួន17និងប្រារព្ធពិធីរំលឹកព្រមទាំងអនុញ្ញាតឲ្យដើមដឹងរដ្ឋវិន័យចូលទស្សនាកន្លែងរំលឹកដោយឥតគិតថ្លៃខការផ្ដល់នៅសេវាថែទាំវិជ្ជាសាស្ត្រខាងផ្លូវកាយនិងផ្លូវចិត្តដល់ដើមដឹងរដ្ឋវិន័យនិងងូការផលិតផ្សព្វផ្សាយនៅឯកសារសោទស្សន៍ស្ដីអំពីការជំនុំជម្រះក្តីរួមទាំងវិធានការអប់រំនានាដើមដឹងរដ្ឋនីក្រម1បានស្នើសុំទទួលស្គាល់ឋានៈជាជនរងគ្រោះនិងជាដើមដឹងរដ្ឋនីថាជាសំណងជាតម្រងមួយនៃសំណង
ដើមដឹងរដ្ឋនីក្រមមួយមិនបានដឹងសារទុកលើការចរានចោលរបស់អង្គជំនុំជម្រះសាលាដំបងស្ដីពីការទាមទារសំណងផ្សេងផ្សេងទៀតនោះទេដើមដឹងរដ្ឋនីក្រម2បានដឹងសារទុកប្រឆាំងទៅនឹងការចរានចោលរបស់អង្គជំនុំជម្រះសាលាដំបងស្ដីពីការទាមទារសំណងដោយសំអាងលើហេតុដូចខាងក្រោមក៏អង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងផ្នែកច្បាប់ដោយពុំបានផ្ដល់នូវសំអាងហេតុគ្រប់គ្រាន់ក្នុងការដោះស្រាយលើការទាមទារសំណងពិសេសมันបានភ្ជាប់នៅការវិភាគរបស់ខ្លួនទៅនឹងសំណើសុំនានាខអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងផ្នែកច្បាប់ដោយតម្រូវឲ្យមានភាពជាក់លាក់ក្នុងកម្រិតមួយដែលមិនបានចែងនៅក្នុងច្បាប់វិធានទីក្នុងឬបទដ្ឋានអន្តរជាតិដូចជាការទាមទារការសាងសង់បូជនីយដ្ឋាននៅស21និងជើងឯកជាដើមភិក្ខីបណ្ដឹងសាទុកបានលើកឡើងថាការតាប់កិច្ចចុងក្រោយក្នុងការផ្ដល់សំណងមានលក្ខណៈសមស្របសម្រាប់ភិក្ខីដែលរងជាសញ្ញកម្មជាសមាជិករបស់តុលាការកូអង្គជំនុំជម្រះសាលាដំបងមានខុសឆ្គងលើផ្នែកអង្គច្បាប់និងអង្គហេតុដោយមិនបានវិភាគឬធ្វើការសម្រេចលើការទាមទារសំណងមួយចំនួនដោយជាការទាមទារឲ្យជន់ជាប់ចោតសរសេរលិខិតទៅរាជរដ្ឋាភិបាលកម្ពុជាស្នើសុំឲ្យធ្វើការសុំអភ័យទោសជាផ្លូវរដ្ឋឬការចូលរួមក្នុងនីតិវិធីនៃការផ្ដល់សំណងការទាមទារសុំចូលទស្សនាកន្លែងរំលឹកដោយឥតគិតថ្លៃសម្រាប់ជនរងគ្រោះនិងការទាមទារឲ្យដាក់ឈ្មោះជនរងគ្រោះនៅតាមអគារសាធារណៈខអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងផ្នែកច្បាប់ដោយផ្ដល់និយមន័យមិនបានត្រឹមត្រូវលើពាក្យសំណងផ្លូវចិត្តនិងសមូហភាពដោយធ្វើការវាយតម្លៃលើការទាមទារសំណងតាក់ទងទៅនឹងការផ្ដល់សេវាថែទាំវិជ្ជាសាស្ត្រនិងសេវាថែទាំផ្លូវចិត្តថាស្ថិតនៅក្រៅវិសាលភាពនៃសំណងងូអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងផ្នែកច្បាប់ដោយតម្រូវឲ្យមានទំនាក់ទំនងរវាងការទាមទារសម្រាប់ថែទាំផ្នែកវិជ្ជាសាស្ត្រនិងសេវាអប់រំនានានិងឧក្រិដ្ឋកម្មដែលជន់ចោតត្រូវបានរកឃើញថាជាអ្នកទទួលខុសត្រូវចអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងលើអង្គហេតុដោយបានបដិសេធចោលនៅការទៀមទាមួយចំនួនទោះបីជាការទៀមទានេះមានលក្ខណៈលម្អិតយ៉ាងណាក៏ដោយដូចជាការទៀមទាតាក់ទងទៅនឹងការបញ្ចូលយោបល់របស់ដើមដឹងរដ្ឋរនីស្ដីពីការសមអភ័យទោសឬការទៀមទាការផលិតនិងផ្សព្វផ្សាយឯកសារសោទុះស្ដីពីសវនាការដើមដឹងរដ្ឋនីក្រម2បានប្តឹងសាទុកប្រឆាំងនឹងសាក្រមអង្គជំនុំជម្រះសាលាដំបងថាអង្គជំនុំជម្រះសាលាដំបងខកខានមិនបានបញ្ចូលឈ្មោះលោកស្រីគឹមសវណ្ណារីនិងកូនដែលជាជនរងគ្រោះផ្ទាល់នាមទី21ទៅក្នុងសាក្រមដើមដឹងរដ្ឋនីក្រម3បានប្តឹងសាទុកលើការចរានចោលរបស់អង្គជំនុំជម្រះសាលាដំបងលើការទាមទារសំណងដោយមូលហេតុដូចខាងក្រោមកអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងផ្នែកច្បាប់ដោយប្រកបដោយបកស្រាយវិធានមិនបានត្រឹមត្រូវចំពោះវិធាន2312នៃវិធានផ្ទៃក្នុងដែលចែងថាសំណងអាចមានទម្រង់ជាការបង្កប់ឲ្យផ្ដល់មូលនិធិដល់សកម្មភាពឬសេវាមិនរកប្រាក់ចំណេញណាមួយដែលមានបំណងផ្ដល់ផលប្រយោជន៍ដល់ជនរងគ្រោះខអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងលើអង្គច្បាប់ដោយខកខានមិនបានអនុវត្តនៅមាត្រា39នេះច្បាប់អវតកពាក់ព័ន្ធនឹងទ្រព្យសម្បត្តិឬលុយកាក់ដែលទទួលបានដោយខុសច្បាប់ឬតាមរយៈអំពើឧក្រិដ្ឋកម្មកអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងផ្នែកច្បាប់ដោយបង្ហាញថាការទៀនទារបស់ដើមដឹងរដ្ឋនីខ្វះនៅភាពជាក់លាក់តាក់ទងនឹងសហ៊ុយប៉ាន់ស្មានទុកលើការសាងសង់បូជនីយដ្ឋាននិងទីកន្លែងដែលគេទុកខអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងលើអង្គច្បាប់ដោយខកខានមិនបានដោះស្រាយលើបញ្ហាក្នុងការបង្កើតមូលនិធិដើម្បីសំណងអនុវត្តសំណងហើយអង្គជំនុំជម្រះសាលាដំបងមានកំហុសឆ្គងលើអង្គច្បាប់ដោយបដិសេធមិនទទួលនៅទំនាក់ទំនងរវាងការទៀមទាសម្រាប់ថែទាំវិជ្ជាសាស្ត្រនិងវិធានការអប់រំនិងឧក្រិដ្ឋកម្មដែលជន់ចាប់ចោតទទួលខុសត្រូវមេធាវីការពារជនចាប់ចោតមិនបានធ្វើរបាយមិនបានធ្វើការឆ្លើយតបទៅជាលេខលាក់អសរទៅនឹងសាណាបណ្ដឹងសាទុករបស់ដើមដឹងរដ្ឋវិនីក្រម2ក្រម3នោះទេ
ៅក្នុងពេលសវនកម្មលើម្ដងសតុកនេះអញ្ជើញមេធាវីតំណាងភិក្ខីដើមដឹងរតនីក្រុម2និងក្រុម3ធ្វើបទបង្ហាញលើសំណើជាក់លាក់ផ្នែកសេចក្តីសម្រេចនិសាដីកាដែលបានស្នើសុំសូមអរគុណបាទសូមអញ្ជើញលោកសហមេធាវីក្រុម1ដើម្បីធ្វើសារណាបណ្ដឹងសាទុករបស់ខ្លួនហើយខ្ញុំសូមជម្រាបផងដែរថាពីម្សិលមិញនេះគឺខាងសហមេធាវីដើមបណ្ដឹងរដ្ឋបាលនេះក្រុម1បានសូមបន្ថែមផតាំងបន្ថែមហើយអង្គជំនុំជម្រះក៏បានទទួលហើយដូច្នេះនៅពេលដែលលោកលោកស្រីធ្វើសេចក្តីថ្លែងការណ៍គឺសូមអញ្ជើញលើកឡើងអំពីផតាំងបន្ថែមដែលលោកស្រីបានដាក់ពីលោកលោកស្រីបានដាក់ពីម្សិលមិញនេះបាទសូមអញ្ជើញMr. President, Your Honours, my name is Karim Khan, and together with Srina Teed to my left, we represent Civil Party Group 1. Your Honours, in the 40 minutes or so that has been set aside for our submissions, we will divide the time more or less equally.After some introductory comments and background, setting out the broad complaints put forward by Civil Party Group 1 and identifying the errors that we say in fact, the Learned Trial Chamber's findings on this issue. My co-counsel will then go into some of the facts, the evidence that was adduced at trial that we say was sufficient for those civil parties to remain properly recognized throughout the proceedings. And in the course of that aspect of the submissions, my learned friend,will also deal with the new evidence that has come to light since the completion of the trial. Your Honour, we are most grateful for the summary provided by the Judge Rapporteurs. And it's quite correct that the appeal of Civil Party Group 1does not embrace the issue of reparations. However, if the grounds put forward by the other civil parties are successful, it is of course only right and just that the civil parties represented by myself will benefit, should benefit.From the reparations that are awarded. Of course, being collective and moral, it's not going to be a very significant issue, but I thought it'd be prudent to make that clear from the start. Your Honours, when looking at the thrust of the grounds of appeal put forward, it's my respectful submission that the bench and all parties need to stand back and look actually at what has happened. After enduring months of trial, after doing everything that has been required of them,filling in the forms correctly, contacting the intermediary, the documentation center of Cambodia, instructing council, giving instructions to council, coming to court, three individuals giving evidence before the trial chamber themselves, producing whatever has been asked for. Coming with high hopes and expectations.
ពឹងយ៉ាងខ្លាំងចង់បានរបស់ដើមម្ដងរដ្ឋបវេនីនៅថ្ងៃប្រកាសសាលក្រមនោះ For the very first time ដែលជាលើកដំបូង They were told ដើមម្ដងរដ្ឋបវេនីបានទូលដំណឹងថាឋានៈជាដើមម្ដងរដ្ឋបវេនីនេះ That had been granted them ដែលបានផ្ដល់ឲ្យពួកគាត់នោះប៉ុន្មានខែមុននោះគឺត្រូវបានដកហូតទៅវិញហើយ For a court founded upon the highest principles បានរកឃើញនៅគោលការណ៍មួយដែលមានកម្រិតខ្ពស់តទៅទៅនឹងបញ្ហាយុត្តិធម៌នេះ enjoined by dint of rule 21គឺដោយការអនុវត្តនូវវិធី21ដើម្បីធានាអំពីភាពប្រកបប្រជានៃចានគោលភាពនិងតម្លាភាពនៃដំណើរការនីតិវិធីដែលបានតម្រូវ by virtue of 21c ដោយវិធី 21 4ដើម្បីជួយដំណឹងទៅដល់ដើមម្ដងរដ្ឋបវេនីនឹងតែត្រូវការពីតាមពួកគាត់ It was a shock គឺ And there should be no ជាការមួយគួររន្ធត់សម្រាប់ពួកគាត់ហើយ Confusion មានការជួបបោកចបល់ to individuals that we say have already been traumatized once គាត់ by the actions បានទទួលនៅ of the accused ជំងឺបាក់ស្បាដោយសារតែជន់ជាប់ចោតឬតន្តិតបើរកឃើញថាមានប្រតិកម្មឈ្មោះដូចនេះលោកលោកស្រីចៅក្រមគូណាផនច្រឡំទៅលើមើលរំលងទៅលើ The grounds were appealed put forward នៅក្នុងសមូលដ្ឋាននៃសារទុកដែលបានដាក់ជូននោះទេ In our submission in the practice direction នៅក្នុងសំណើសុំរបស់យើងហើយក៏នៅក្នុងសេចក្តីណែនាំស្តីអំពីការដាក់ឯកសារការចូលរួមរបស់ដើមម្ដងរដ្ឋបវេនីមិនមានអ្វីដែលអង្គជំនុំជម្រះសាលាដំបូងសម្រាប់អំពីការចូលរួមរបស់ដើមម្ដងរដ្ឋបវេនីវិធានក្នុងក៏មិនមានចែងដែលតែថានឹងផ្ដល់ឲ្យដើមម្ដងរដ្ឋបវេនី that there was a two pronged test ជាថានឹងមានលក្ខខណ្ឌ that had to be overcome ដំណាក់កាលដែលនឹងត្រូវបានអនុវត្តបែបនោះទេគឺទី1ត្រូវបានទទួលដំណាក់ជាដើមម្ដងរដ្ឋបាលវិញហើយមួយក្រុមទៀតនៅចុងបញ្ចប់ civil party status ទទួលនៅចុងបញ្ចប់នឹងបដឋានៈជាដើមម្ដងរដ្ឋបាលវិញដូច្នេះឋានៈជាដើមម្ដងរដ្ឋបាលវិញនេះមិនគួរត្រូវដកទៅវិញទេនេះគឺជាសារណាបណ្ដឹងសាទុករបស់យើងខ្ញុំដែល in creating such a divided approach to the issue of civil party ទាំងនេះដើម្បីដោះស្រាយបញ្ហាការទទួលស្គាល់ឋានៈជាដើមម្ដងរដ្ឋបវេនីនេះ and they did so contrary to the clear language of purpose ទៅនឹងភាសាក៏ដូចជាគោលបំណង of civil party participation and in particular room 100ដើមម្ដងរដ្ឋបវេនីជាពិសេសវិធាន100នៃវិធានផ្ទៃក្នុងនេះតែម្ដងthe various standards but the time same thing did if one does not say conjured up one can say formulated ដែលបានរៀបចំឡើង by the trial chamber ដោយសាលាដំបូង do not have a basis គឺមិនមានមូលដ្ឋានណាមួយនោះទេ in international law នៅក្នុងthe authorities relied upon from the ICC ច្បាប់ដែលយកមកសំអាងពីតុលាការព្រមទាំងអន្តរជាតិគឺជាការផ្ទុយ taken out of context គឺស្ថិតនៅក្រៅបរិបទនៃសំណុំនេះឧទាហរណ៍នៅក្នុងរឿងដីខូនីបែបដែលលើកឡើងថាដែលបានដោះស្រាយទៅលើបញ្ហាទាំងអស់នេះ when an investigation has been authorized នៅពេលដែលមានការអនុញ្ញាតឲ្យធ្វើការស៊ើបអង្កេត that are actually before the court នៅជុំ deal with individuals មុខតុលាការនិងបុគ្គលទាំងអស់នោះគឺគេបានដោះស្រាយបញ្ហានេះនៅដំណាក់កាលអង្គរដ្ឋជំនុំជម្រះដែលតុលាការកំពុងគូណាស់តែពិចារណាគឺយើងមក advanced stage គឺបានដាក់ជូននៅចំពោះមុខសាលាដំបូងនៅក្នុងអវតារការដែលបានរកឃើញនៅក្នុងសាលក្រមដែលតម្រូវឲ្យដើមម្ដងរដ្ឋបវេនីបង្ហាញនៅឯកសារដើម្បីជាសម្ងាត់នោះគឺឯកសារដែលតាក់ទងទៅនឹងជនរងគ្រោះដោយផ្ទាល់ has no basisin comparative jurisprudence មិនមានការមិនមានថាមួយទេបើសម្រាប់ទៅលើយុទ្ធសាស្ត្រនេះបើ general tenor ហើយតើទៅនឹងដំណើរ which does not require corroboration ដែលតាក់ទងទៅនឹង an accused can be convicted គឺថាមិនមានការស៊ីសង្វាក់គ្នាទេហើយចង់ក្រោយគឺជំចាប់ចោតត្រូវបានប្រកាសទៀតទៅ if the bench is found as a fact of law បើសិនណាការរកឃើញថាសាក់សៃទាំងនេះគឺនិយាយពីការ
This requirement for corroboration has been important. In an environment and in a country and in an historical background where the objective evidence shows that records have been are incomplete. And I'll refer in due course to reference to a small passage from Nick Dunlop's book that was referred to at trial that brings that reality into very stark relief. So the requirement of corroboration is also without basis, as is this new, wholly new articulated standard that when it comes to indirect victims, the civil parties must substantiate the special bonds of affection or dependency, and that has led to at least two of our civil parties, Joshua Rothschild and Jeffrey James, who Mr. Doig himself did not challenge, being denied their acknowledgement as civil parties at the 11th hour of proceedings. Your Honours, the rules are quite clear, and it's the rules that Your Honours must apply when deciding whether or not the trial chamber fell into error or misused misapplied their discretion to admit evidence and make findings. Your Honour, on the 17th of February 2009, right at the beginning of this process, the trial chamber was quite clear that the civil parties had been admitted. Two of the civil parties, Lee Ho and Him Mong, were confirmed as civil parties at that hearing. And Your Honour, it couldn't be clearer in our responsible submission, when the trial chamber also said, and I quote, having carefully reviewed each one of the latest applications and having applied a prima facie standard of proof for the existence, for the criteria, for the evaluation of the civil party applicant, and having heard the comments from the other parties, declared that the civil parties who did not have interim recognition were admitted. Your Honour, civil parties and lawyers for civil parties and the public, the families of civil parties must surely be entitled to rely upon a finding by a trial chamber that they've been admitted to civil parties. And this is not simply a cosmetic exercise that didn't have consequences. Civil party participation triggers many rights. And those rights were given to our civil parties, all nine of them, that had their hopes dashed at the last moment, had their expectations shattered. And I've mentioned before they came to court throughout this process diligently at considerable expense. And Your Honour, for a court that is created in large part to give some closure, not just to seek to meet out some accountability for the crimes that befell the people of Cambodia and other individuals in a dark period in history, but a court that is also aiming to give proper rights to victims, this is a lamentable state of affairs. Because these individuals have not just mechanically come to court
during that trial process. ហើយនៅក្នុងដំណើរការនីតិវិធីនេះគឺថាគាត់បានចូលរួមនៅក្នុងដំណើរការនីតិវិធីដោយពិតដែលណែនាំដោយរៀបរាប់នៅដំណើរដំណើររឿងដោយរៀបរាប់អំពីការជំងឺបាក់ស្បែកគាត់បានទទួលរងជូនដល់មេធាវីការពារដែលចូលរួមនៅក្នុងដំណើរការនីតិវិធីនេះពួកគាត់បានរស់នៅដែលអ្វីយើងហៅថារស់នៅប្រកបទៅដោយភាពតានតឹងធុញថប់នៅក្នុងអារម្មណ៍And your honest rules must be interpreted in our respectful submission in a broad and expansive manner. Cool, not the yoke, but it's right. That seeks to have regard to the rights of civil parties. Particularly so in a case like this, where none of these nine have been excluded. Really point or provide incriminatory evidence of Doik himself. Not at all. They give evidence to describe the trauma and suffering that has befallen them. And you know, that's another factor in our respectful submission that should be given some weight. Your Honours, what is most unfortunate is that in August 2009, the defence started hearing memories from the defence in relation to some of these civil parties. Now, leaving aside for the moment the fact that the defence did not challenge Joshua and Rothschild, Jeffrey James, or Him Mom. And yet, these three that were not challenged should be excluded have had their civil party status revoked. Leaving that aside, Jun Chop Chow Pachang Lute, Kapontai Troban, Salam Bong Chan Chow, Yang Bainet. The civil parties filed on the 7th of August an application quite diligently. With the trial chamber, ជាមួយនឹងអង្គ ជំនុំ ជម្រះ សាលា ដំបូង Your Honor, that application, a request to establish the status of Lee Ho as a survivor of S21 របស់ Lee Ho ដែល ជា អ្នក រស់ រាន មាន ជីវិត ពី មន្ទីរ សន្តិសុខ 21 គឺ ថា was simply swept under the carpet by the trial chamber គឺ បាន ដាក់ ជូន it was not ruled upon Even in the judgment, even as of today, that application by the civil parties has not been ruled upon. The evidence put in has not been ruled upon. All the trial chamber did is give a cursory footnote without dealing with the merits of the application. Your Honour, the civil party did not rest there, because on the 13th of August 2009, it filed another motion to establish the nature of the relationship between the four civil parties of Group 1 and the direct victims of S21. And shortly afterwards, on the 3rd of September, it filed a motion to provide exhibits and support of five civil parties of Group 1. And then finally, on the 10th of November, in the final submission, in our written brief, we again put submissions forward on this issue. Your Honours, an obvious way where the trial chamber fell into error was their fundamental misapprehension of Rule 101. They seem to view that this rule gave them the authority to make a decision on revoking the status of civil party applicants at the end of the case. Well, Your Honour, for the reasons in our final in our appeal notice, that's clearly a fallacy. That's clearly wrong. Rule 100, subparagraph 1, quite clearly deals with reparations. The whole focus of that rule deals with reparations. There's nothing in that rule at all in our respectful submission that gives the authority to the trial chamber to reconsider its own previous finding. Now, Your Honours, there's two aspects there. In our appeal brief,
នៅក្នុងសារណាបណ្ដឹងសារទុករបស់យើងខ្ញុំយើងបានយោងទៅលើអង្គហេតុដែលសាលាដំបូងខ្លួនឯងតើហើយដែលបានឆ្លើយតបទៅនឹងការមិនរកបែបវិធីក្រុម2គឺមិនមានអ្វីចែកច្បាស់ឡើងនៅក្នុងវិធាននេះដើម្បីAnd yet, if they are, if the trial chamber then arrogates themselves the right to reconsider, we say there must be a basis. It is not the case of Civil Party Group 1 that a trial chamber is hamstrung. It is handcuffed, it is fettered from reconsidering.The state of the civil party that has been admitted. But there needs to be a change of circumstance for them to do so. If evidence comes out, for example, that a witness, civil party has lied, has fabricated, has concocted, something of that nature, of course, a trial chamber has inherent power to do justice and can reconsider the status afforded to that civil party. But that's not applicable to this case. There has been no change of circumstance from the time If there was rule at all that would have declared civil parties inadmissible, that's the only hinge that the trial chamber could have hung their decision upon. But they couldn't do so. They couldn't do so because that provision, it's very clear that that decision has to be made at the beginning of proceedings.ដំណាក់កាលនេះដំណើរការនីតិវិធី our submissions generally at page 9 of our brief they are in decided គឺមានលើកឡើងនៅក្នុងនៅលើទំព័រ9នៃសារណាបណ្ដឹងសាររបស់យើងខ្ញុំជាការពិតណាស់នៅពេលនេះគឺថាវិធានផ្ទៃក្នុងចាស់គឺត្រូវតែយកមកអនុវត្ត must be decided at the outset it's common sense it's not ស្ថានភាពរបស់ដើមបណ្ដឹងរដ្ឋបវេនីនេះគឺជារឿងមួយធម្មតាជារឿងមួយis born out by looking at វិចារណញ្ញាណហើយនៅពេលដែលយើងយកវិធាន23ស្ទួនយកមក that it's the co-investigating judges ថាសហចៅក្រមស៊ើបអង្កេត themselves on the balance of probabilities will decide whether or not the parties are admitted.So, leaving aside the standards for the time being, what is clear is the status of civil parties is to be determined at the outset, and there is nothing in the statutory provisions before this court that allows the judges, without some reason, simply to revoke that, as I said, without a change of circumstance. Your Honours, if the intent was otherwise, one would expect the draftsman in the internal rules.To have made that provision quite clear, the fact that there is no provision is relevant in our submission. ហើយចំណុចនេះយើងបានលើកឡើងនៅក្នុងសារណាបណ្ដឹងសារទុករបស់យើងច្បាស់លាស់ហើយ Your Honour, what's clear is that in making the initial determination under Rule 23.5, the judges were satisfied that the applications that they accepted contained sufficient information to allow for verification of their compliance with the internal rules.Your Honours, there's a lot that can be said, but we do rely upon the submissions in our final brief. In determining what action should be taken at this point, in the event thatThe judges have fallen into error. We say that automatically their status as civil parties should be reinstated to them.
Your Honor, if you're not with us on that, for the reasons that will be given by my learned friend in a moment, we say that based on the evidence before the trial chamber, as well as the additional evidence that has come to light since, there is more than adequate evidence for any reasonable trial chamber to have been satisfied that the civil party status that had been granted at the outset of the trial in case file number one had been properly granted and there were no grounds at all to revoke it. Your Honour, I think that's all I have time to say at the moment. It may be that during the questions and in the response, some additional elaboration can be given. Your Honour, with your leave, I pass to my co-counsel. Your Honour, សូមអរគុណជាបឋមនាងខ្ញុំសូមគោរពលោកប្រធានលោកស្រីចក្រម នៃអង្គជំនុំជម្រះតុលាការកំពូលនិងលោកស្រីទាំងអស់ដែលមានវត្តមាននៅក្នុងអង្គជំនុំជម្រះនេះនាងខ្ញុំឈ្មោះទីស្រីណាជាសហមេធាវីតំណាងដើមម្ដងរបស់វេនីជាតិនៅក្នុងក្រុម 1 សំធ្វើសេចក្តីសន្និដ្ឋានដោយធ្វើចំណាក់ដោយដោយតទៅពាក់ព័ន្ធទៅជាពាក់ព័ន្ធជាមួយនឹងបណ្ដឹងឧត្តររបស់ក្រុមនាងខ្ញុំគឺលោកការីមខានដែលជាសហមេធាវីអន្តរជាតិរបស់នាងខ្ញុំបានលើកឡើងយ៉ាងច្រើនបោះបាយពាក់ព័ន្ធជាមួយនឹងបញ្ហាអង្គច្បាប់ដែលអង្គជំនុំជម្រះសាលាដំបងខកខានបានខកខានបានធ្វើអនុវត្តដោយហួសពីវិសាលភាពដែលគាត់បាន ហូបពីវិសាទភាពដែលច្បាប់បានកំណត់តេតតងតឹងការបដិសេធកូនក្តីរបស់នាងខ្ញុំចំនួន9នាក់នាងខ្ញុំយល់ឃើញថាការសម្រេចសក្តីនៅក្នុងការដកហូតសិទ្ធិជាដំណំដំណងរបស់ពវេនីរបស់ពួកគាត់គឺពុំបានផ្ដល់នៅយុត្តិធម៌ដល់ដំណងរបស់ពវេនីទាំងនោះឡើយអង្គជំនុំជម្រះសាលាដំបងបានទៀមទា ឲ្យដើមបណ្ដឹងរដ្ឋបវេនីទាំងអស់ធ្វើការបង្ហាញផុសតាងទៅតាមបទដ្ឋានដែលគាត់បានកំណត់ការដែលគាត់បង្ហាញទៀមទានោះគឺបទដ្ឋានដែលគាត់បានកំណត់នោះគឺមានលក្ខណៈកម្រិតខ្ពស់ហួសពីការហួសពីសមត្ថភាពដែលដើមបណ្ដឹងរដ្ឋបវេនីទាំងអស់ដែលគាត់អាចធ្វើទៅបានដូច្នេះនាងខ្ញុំស្នើសុំឲ្យអង្គជំនុំជម្រះធ្វើការពិចារណាឡើងវិញនៅរាល់ឯកសារទាំងឡាយដែលដើមបណ្ដឹងរដ្ឋបវេនីបានដាក់ជូននិងនៅ នៅរកការបំភ្លឺទាំងឡាយរបស់ដើមបណ្ដឹងរដ្ឋបវេនីគាត់បានបំភ្លឺជូននៅក្នុងពាក្យស្នើសុំតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបវេនីរបស់គាត់ទន្ទឹមនឹងនឹងដែរនាងខ្ញុំនឹងធ្វើការលើកបង្ហាញនៅចំណុចដែលភាពលើកបង្ហាញនៅចំណុចដែលជាផុសតាំងដែលអាចទទួលយកបានរបស់កូនក្តីរបស់នាងខ្ញុំមួយដើម្បីជូនឲ្យអង្គជំនុំជម្រះតុលាការកំពូលធ្វើការពិចារណាឡើងវិញ ទី1ពាក់ព័ន្ធជាមួយនឹងកូនក្តីដែលមានឈ្មោះលីហွာលីហွာត្រូវបានអង្គជំនុំជម្រះសាលាដំបងធ្វើការបដិសេធដោយសំអាងទៅលើភាពមិនអាចកំណត់បាននៃដើមបណ្ដឹងរដ្ឋបវេនីមានន័យថាដើមបណ្ដឹងរដ្ឋបវេនីមានឈ្មោះអៀហွာដែលមានកំណត់ត្រាជាចម្លើយសារភាពនៅមន្ទីរស-21ក៏ប៉ុន្តែពេលដែលគាត់ដាក់ពាក្យបណ្ដឹង ដាក់ពាក្យបណ្ដឹងចូលមកអង្គជំនុំជម្រះសាលាដំបងគាត់បានប្រើប្រាស់ពាក្យថាលីហွာដែលនេះគឺជាពាក្យជាចំណុចមួយដែលអង្គជំនុំជម្រះក្នុងពិបាកក្នុងការសន្មត់ពាក្យអត្តសញ្ញាណរបស់ពួកគាត់ដូច្នេះនាងខ្ញុំសូមធ្វើការបង្ហាញនឹងជម្រះនៅមន្ទីរសង្ស័យរបស់អង្គជំនុំជម្រះសាលាដំបងត្រង់ចំណុចនេះកងក្តីរបស់នាងខ្ញុំបានស្នើបានឆ្លើយបំភ្លឺកាលពីដំណាក់កាលដេញដោលក៏ដូចជាបានដាក់ឯកសារមួយចំនួនពាក់ព័ន្ធជាមួយនឹង
ក្រោយមកទៀតនៅពេលដែលអង្គជំនុំជម្រះសាលាដំបងបានបញ្ជាក់បានចេញសេចក្តីសម្រេចមកគឺធ្វើឲ្យនៅតែមានលក្ខណៈមិនទទួលស្គាល់គាត់ដដែលគឺធ្វើឲ្យគាត់មានការខកបំណងជាខ្លាំងក្រោយមកគាត់ក៏បានដាក់ឯកសារកាលពីថ្ងៃទី11ខែមីនា2011នេះថ្មីថ្មីហ្នឹងគាត់បានស្នើសុំឲ្យអង្គជំនុំជម្រះតុលាការកំពូលពិចារណានិងពិនិត្យទៅលើស្នាមមេដៃរបស់គាត់ដែលមាននៅក្នុង
ដែលមាននៅក្នុងចម្លើយសារភាពរបស់គាត់ដែលមានលេខ EON 00279930ជាភាសាខ្មែរជាមួយនឹងសំណើសុំរបស់ស្នាមមេដៃរបស់គាត់ដែលគាត់ស្នើសុំថ្មីថ្មីនេះដែលបានដាក់ជូនអង្គជំនុំជម្រះរួចហើយហើយនឹងចំណុចមួយទៀតគាត់ក៏បានធ្វើការស្នើសុំផងដែរដល់អង្គជំនុំជម្រះគឺដើម្បីដាក់នៅឯកសារថ្មីមួយទៀតដែលពាក់ព័ន្ធនឹងអត្តសញ្ញាណរបស់គាត់តាក់ទងនឹងសាវតារបស់គាត់ដែលអាចបង្ហាញដើម្បីឲ្យអង្គជំនុំជម្រះធ្វើការបញ្ជាក់ឲ្យកាន់តែច្បាស់ដើម្បីពិចារណាបញ្ជាក់ឲ្យកាន់តែច្បាស់ថាតើលីហွာនិងអ៊ីហွာជាមនុស្សតែម្នាក់ឬក៏យ៉ាងណាដូច្នេះលិខិតនេះនាងខ្ញុំសូមបកលជូនទៅខាងអង្គជំនុំជម្រះឥឡូវនេះព្រោះឲ្យដោយសារតែយើងមិនអាចដាក់តនពេលដោយសារតែយើងត្រូវការធ្វើការបកប្រែជាពីរភាសាឥឡូវនេះឯកសារនេះគឺបានបំពេញចប់សព្វគ្រប់ហើយអញ្ចឹងខ្ញុំស្នើសុំឲ្យខាងតុលាការទទួលយកនៅឯកសារនេះនៅពេលនេះតែម្ដងទី2តាក់ទងនឹងកូនក្តីឈ្មោះហមមហមមត្រូវបានតុលាការសាលាដំបងធ្វើការបដិសេធដោយមិនអាចកំណត់អត្តសញ្ញាណរបស់បងប្រុសរបស់គាត់ដែលមានឈ្មោះសាំងកំលៀងដែលកូនក្តីរបស់នាងខ្ញុំបានធ្វើការបង្ហាញនៅរូបថតហើយនឹងរូបថតដែលរបស់គាត់រូបថតរបស់គាត់ដែលគាត់បានបញ្ចុកអល់បង្ហាញពីអត្តសញ្ញាណថាน้องរូបថតបុគ្គលម្នាក់នេះគឺជាបងប្រុសរបស់គាត់ដែលគាត់ចង្អុលបង្ហាញនេះគឺឆ្លងទៅតាមការចងចាំនៅអត្តសញ្ញាណដោយផលភាកទៅលើរូបភាពរូបរាងរបស់បងប្រុសរបស់គាត់ក៏ប៉ុន្តែបែរជាខាងអង្គជំនុំជម្រះសារលំបងគាត់មិនបានពិចារណាទៅលើចំណុចនេះទេដូច្នេះហើយបានជាដាក់បណ្ដឹងរកប្រវេនេះក្រុមតាមម្ដងរបស់វិញនេះក្រុមខ្ញុំគាត់ក៏បានធ្វើការបញ្ជាក់បន្ថែមនិងបានដាក់លិខិតស្នើសុំឲ្យអង្គជំនុំជម្រះធ្វើការបញ្ជាក់បន្ថែមទៅលើចំណុចនេះតាក់ទងទៅនឹងការចង្អុលបង្ហាញពីអត្តសញ្ញាណរបស់បុគ្គលម្នាក់នេះដែលតាមម្ដងរបស់វិញនេះហមមកអង្អងថាត្រូវជាបងប្រុសរបស់គាត់គឺគាត់បានធ្វើការចង្អុលបង្ហាញមានលិខិតពីរច្បាប់នេះដែលធ្វើឡើងដោយបងស្រីរបស់គាត់គឺសាំងណេងដែលបានចង្អុលបង្ហាញនឹងបានឃើញរូបថតនេះហើយក៏បានចង្អុលបង្ហាញថាសាក់នោះអើយរូបថតនេះពិតជាឈ្មោះសាំងកំលៀងដែលតើជាបងប្រុសរបស់ហឹមម៉មប្រកាសមែនហើយចំណុចដែលគួរឲ្យចាប់ចំណុចដែលសំខាន់ដែលអាចបញ្ជាក់កាន់តែច្បាស់ថែមទៀតនោះគឺមិត្តភ័ក្ដិរបស់បងប្រុសរបស់គាត់ដែលបានជាប់នៅក្នុងមន្ទីរស-21គឺរូបថតមួយនេះគឺបញ្ជាក់ថារូបថតនេះក៏ពិតជាសាំងកំលៀងដែលត្រូវជាមិត្តភ័ក្ដិរបស់គាត់ហើយគាត់បានចងចាំនៅរូបភាពនេះជាអត្តសញ្ញាណដែលពិតជាមិត្តភក្តិរបស់គាត់ប្រកបមែនដូច្នេះនាងខ្ញុំស្នើសុំឲ្យអង្គជំនុំជម្រះពិចារណាទៅលើផោះតាំងដែលជាសាក្សីបន្ថែមដែលខាងដើមម្ដងរបស់វិញនេះស្នើសុំដាក់នេះដើម្បីធ្វើការសម្រេចពិចារណាសារឡើងវិញចំពោះការទទួលយកសិទ្ធិជាដើមម្ដងរបស់វិញនេះបោះកូនក្តីរបស់នាងខ្ញុំពាក់ព័ន្ធជាមួយនឹងកូនក្តីម្នាក់ទៀតឈ្មោះน้องសរ៉ាត់น้องសរ៉ាត់គាត់បានធ្វើការអះអាងថាឪពុកមីនិងបងជីដូនមួយរបស់គាត់ត្រូវបានទៅកាន់នៅមន្ទីរស-21ហេតុផលដែលគាត់ហ៊ានធ្វើអំណះអំណាងនៅក្នុងពាក្យសុំតាំងខ្លួនជាដើមបណ្ដឹងរបស់ប្រវេនេះថាបងប្រុសរបស់គាត់បងជីដូនមួយនិងក៏ដូចជាឪពុកមីដែលត្រូវជាប់នៅក្នុងមន្ទីរស-21នោះគឺគាត់ជាជាប់នៅក្នុងមន្ទីរស-21មែនដោយសារតែគាត់មានទឹកតាំងបង្ហាញថាពូឪពុកមីរបស់គាត់គឺជាមន្ត្រីថ្នាក់ធំមួយរូបនៅក្នុងបកកុម្មុយនីកម្ពុជាប្រជាធិបតេយ្យដែលគាត់ចេះសូមលោកស្រីមេធាវីបង្ហាញឯកសារនឹងដោយបញ្ជាក់លេខ EON ផងដើម្បីឲ្យគាត់ចូលនៅក្នុងកំណត់ត្រាបាទចា៎ចា៎លោកប្រធាននាងខ្ញុំសូមស្នើថាប្រាប់ពីថ្ងៃខែពីព្រោះអីឯកសារខ្លះគឺខ្ញុំអត់បានកូពីចេញមកពី Silab ទេគឺខ្ញុំយកចេញមកពីឯកសារដែលខ្ញុំមានហើយបានដាក់ជូនហើយនឹងបានកត់កំណត់នៅថ្ងៃដែលខ្ញុំបានដាក់
ដូច្នេះនាងខ្ញុំសូមបញ្ជាក់នៅថ្ងៃដែលខ្ញុំបានដាក់នឹងលេខលិខិតដែលធ្វើនៅថ្ងៃទីប្រហែលបើសិនជាលោកប្រធានអនុញ្ញាតខ្ញុំនឹងលើកនឹងចំណុចយ៉ាងដដែល No this one do not have នងសរ៉ាត់នេះដែរដែលគាត់បានដឹងពីទូនីតិរបស់ឪពុកមីរបស់គាត់ដែលមានឈ្មោះសូមជំរាបចេះតើឯកសារហ្នឹងតើជាឯកសាររបស់លោកស្រីដែលបានដាក់ពីលើកមុនហ្នឹងឬក៏ឯកសារថ្មីទៅដាក់ឥឡូវហ្នឹងទៀតឯកសារថ្មីដែលបានដាក់ពីថ្ងៃទី25ខែមីនាក្នុងឆ្នាំហ្នឹងអញ្ចឹងដាក់ពីលើកមុនណាចាបាទបាទចាអញ្ចឹងអាចបញ្ជាក់ពីអត្តសញ្ញាណរបស់ឯកសារនឹងមកហើយមានលេខដូចជាលេខរបស់តុលាការកំពូលយើងដែលបានទទួលហើយទេមានអានលេខនឹងផងចំពោះឯកសារនឹងឯកសារមួយខ្ញុំបានកូពីចេញពីស្រីលាប់ឯចំណែកឯកសារមួយទៀតខ្ញុំយកចេញមកពីឯកសារដែលខ្ញុំមានដូច្នេះហើយឯកសារខ្លះគឺខ្ញុំអត់បានកត់សម្គាល់ទេប៉ុន្តែឯកសារដែលខ្ញុំមានខ្ញុំនឹងបញ្ជាក់ជូនទៅអង្គជំនុំជម្រះបាទសូមអញ្ជើញចា៎ចំពោះឯកសារដែលមានឯកសារដែលជាផុសតាំងដែលថ្មីថ្មីនេះកងក្តីរបស់ខ្ញុំទៅដាក់នៅកាលពីថ្ងៃទី25ខែមិនិនានៅឆ្នាំ2011នេះគឺមានឯកសារដែលជាសាក្សីរបស់ដែលត្រូវជាបងស្រីបង្កើតរបស់នងសងដែលត្រូវជាបងជីដូនមួយរបស់នងសារ៉ាត់ដែលឯកសារនឹងអាចបញ្ជាក់ពីតំណែងតំណងរវាងនងសារ៉ាត់ជាមួយនឹងនងសងដែលជាបងប្របងជីដូនមួយរបស់គាត់ក៏ដូចជាน้องសរុបដែលត្រូវជាឪពុកមីរបស់គាត់ឯកសារនឹងមានលេខ EON 00657012ហើយនឹងលេខសម្គាល់របស់ខាងរហូតដល់00657013ដែលមានលេខសម្គាល់របស់ខាងអង្គជំនុំជម្រះតុលាការកម្ពុជា FP/5.9.1 នឹងឯកសារផុសតាំងដែលយើងទំនដាក់ថ្ងៃជាមួយគ្នានឹងដែរដែលខ្ញុំបានបញ្ជាក់ជូនខាងដើមហើយថាខ្ញុំបានដកចេញមកពីឯកសារដែលខ្ញុំមានខ្ញុំអត់បានព្រីនចេញពីឯកសារ Sai Lab ទេគឺឯកសាររបស់น้องសារ៉េត น้องសារ៉េតហ្នឹងគឺត្រូវជាពូបង្កើតរបស់ត្រូវជាពូបង្កើតរបស់น้องសារ៉ាត់ជាមួយនឹងน้องសសារ៉េតដូចដែលត្រូវជាបងប្អូនជីដូនមួយជាមួយគ្នាដែរហើយឯកសារនេះអាចសបញ្ជាក់ឆ្លោះបង្ហាញអំពីឯកសារនេះឆ្លោះបង្ហាញអំពីតំណែងតំណងរវាងน้องសារ៉ាត់ជាមួយនឹងน้องសរុតក៏ដូចជាជាមួយនឹងน้องសងដែលត្រូវជាសាច់ញាតិហើយនឹងឯកសារនេះក៏បានបញ្ជាក់ពីទួលនីតិរបស់น้องសរុតនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យដែលបញ្ជាក់ថាน้องសរុតគាត់ជាអនុប្រធានសាលាហ្វឹកហ្វឺនតបខ្មែរក្រហមប្រចាំតំបន់23ក្នុងខេត្តព្រៃវែងដូច្នេះនាងខ្ញុំស្នើសុំឲ្យលោកប្រធានពិចារណាត្រង់ចំណុចឯកសារដែលខាងក្រុមខ្ញុំទើបតែបានដាក់ក៏ដូចជាឯកសាររបស់ដើមបណ្ដឹងរបស់ពវេនេះធ្លាប់បំភ្លឺកន្លងមកពាក់ព័ន្ធជាមួយនឹងកូនក្តីម្នាក់ទៀតដែលមានឈ្មោះថាធាវនៀបធាវនៀបត្រូវបានអង្គជំនុំជម្រះធ្វើការបដិសេធដោយលើកសំអាងថាมันមានផុសតាំងឬក៏ឯកសារបញ្ជាក់ពីតំណែងតំណងសាច់ញាតិនិងឯកសារបញ្ជាក់អំពីតំណែងតំណងរបស់ជនរងគ្រោះនៅមន្ទីរស-21ពាក់ព័ន្ធជាមួយនឹងចំណុចនេះដែរនាងខ្ញុំសូមឲ្យអង្គជំនុំជម្រះមេត្តាពិចារណាចំពោះគាត់ព្រោះហើយធាវនៀបធ្វើបាត់តគាត់គ្មានសាក្សីនិងផុសតាំងបញ្ជាក់ក៏ប៉ុន្តែសម្ដីរបស់គាត់គឺជាសាក្សីតែមួយគាត់បញ្ជាក់ពីតំណែងតំណងសាច់ញាតិរបស់គាត់ជាមួយនឹងជនរងគ្រោះនៅមន្ទីរស-21គាត់បានលើកឡើងថាប្តីរបស់គាត់ធ្លាប់ជាអតីតកងទ័ពខ្មែរក្រហមដែលធ្លាប់បានចូលរួមនៅក្នុងការវាយដណ្ដើមយកភ្នំពេញនៅថ្ងៃទី15ខែមេសាឆ្នាំ1975និងក្រោយមកទៀតត្រូវបានប្តូរតំណែងជាកម្មាភិបាលនៅផ្សារថ្មីទទួលបន្ទុកសេដ្ឋកិច្ចលុះដល់ឆ្នាំ1978នៅពេលដែលកម្មាភិបាលជាច្រើនអ្នកត្រូវបានអង្គការ
ធ្វើការចាប់ខ្លួនបន្តបន្ទាប់គាត់ក៏ត្រូវបានឡើងតំណែងជាកម្មាភិបាលនៅមន្ទីរ807ចំណុចមួយទៀតដែលកូនក្តីរបស់នាងខ្ញុំធាវនៀបគាត់អាចបំភ្លឺបានមួយទៀតគឺការចាប់ខ្លួនរបស់ប្តីរបស់គាត់ការចាប់ខ្លួនរបស់ប្តីរបស់គាត់គឺធ្វើឡើងនៅខាងជើងផ្សារថ្មីនៅខាងជើងផ្សារថ្មីនៅក្នុងឆ្នាំ1978ដែលធ្វើឡើងដោយកម្មាភិបាល3រូបដែលជីឡានស្រីបមកយកមកចាប់ប្តីរបស់គាត់យកទៅដោយលោកស្រីចៅក្រមក៏ដូចជាអង្គជំនុំជម្រះក៏ដូចជាភិក្ខុទាំងអស់បានជ្រាបហើយថាតកតងទៅនឹងអង្គហេតុនេះគឺវាមានភាពស៊ីសង្វាក់គ្នាជាមួយនឹងស្ថានភាពនៅមន្ទីរស-21នៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យមានន័យថាការចាប់ខ្លួនធ្វើនៅទីក្រុងភ្នំពេញដូច្នេះបើសិនជាទី1គាត់មានទូនេតិធំនៅក្នុងបកកុម្មុយនីកម្មជាតិប្រជាធិបតេយ្យទី2គាត់ត្រូវបានចាប់ខ្លួននៅទីក្រុងភ្នំពេញដូច្នេះការនាំគាត់ទៅចេញទៅគឺមិនគឺខ្ញុំអាចសន្មតថាវាជាការសន្និដ្ឋានមួយយ៉ាងច្បាស់ថាអ្នកដែលយកទៅនោះមិនអាចយកទៅឆ្ងាយពីរង្វង់នៃទីក្រុងភ្នំពេញឡើយសូមលោកប្រធានលោកលោកស្រីចាំក្រុមមេត្តាពិចារណាត្រង់ចំណុចនេះចំណុចមួយទៀតតកតងនៅនឹងកូនក្តីរបស់ខ្ញុំឈ្មោះង៉ែតអុយង៉ែតអុយដែលមានប្តីឈ្មោះប្រាក់ប៉ានគាត់ក៏ត្រូវបានអង្គជំនុំជម្រះធ្វើការបដិសេធដោយលើកហេតុផលប្រហាក់ប្រហែលនឹងស្រដៀងគ្នាដើមបណ្ដឹងរាប់អ្វីនេះមុនដែលខ្ញុំបានលើកឡើងរួចមកហើយប៉ុន្តែកូនក្តីមួយនេះដែលក៏ខ្ញុំសូមឲ្យអង្គជំនុំជម្រះពិចារណាទៅលើអង្គហេតុនិងភាពស៊ីសង្វាក់គ្នានៃសាច់រឿងរបស់ពួកគាត់ក៏បានលើកឡើងថាប្តីគាត់ជាអតីតកម្មាភិបាលវរៈសេនាធំកងពលលេខ1ប្រចាំនៅភ្នំពេញអូខេដូច្នេះហើយចំពោះការចាប់ខ្លួននិងការបាត់ខ្លួនប្តីរបស់គាត់គឺมันអាចធ្វើឡើងហួសពីវិសាលភាពនៃដែនកំណត់របស់ទីក្រុងភ្នំពេញឡើយសូមលោកប្រធានពិចារណាត្រង់ចំណុចនេះផងដែរពាក់ព័ន្ធជាមួយនឹងកូនក្តីដែលមានឈ្មោះ Jeffrey Jam ហើយនឹង Rosa Rochelle គឺលោកKarim Khan បានលើកយ៉ាងច្បាស់ទៅលើភាពពាក់ព័ន្ធរបស់ពួកគាត់រួចហើយដូច្នេះនាងខ្ញុំមិនលើកតទៅទៀតទេនាងខ្ញុំសូមលើកកូនក្តីដែលមានឈ្មោះលឹមយ៉នលឹមយ៉នគឺជាគាត់ខាងអង្គជំនុំជម្រះសាលាដំបងធ្វើការបដិសេធគាត់ដោយសំអាងថាគាត់មិនមានភស្តុតាងបញ្ជាក់បន្ថែមអីឬក៏បង្ហាញពីតំណែងតំណងសាច់ញាតិក៏ដូចជាតំណែងជនរងគ្រោះជនរងគ្រោះនៅក្នុងមន្ទីរស-21ក៏ប៉ុន្តែនាងខ្ញុំសូមឲ្យលោកចៅក្រមពិចារណាទៅលើព័ត៌មានរបស់គាត់ដែលមាននៅក្នុងលេខ EON 002807001ដែលជាព័ត៌មាននៅក្នុងពាក្យសំតាំងខ្លួនជាដើមម្ដងរាប់អ្វីនេះរបស់គាត់គាត់បានផ្ដល់ព័ត៌មានយ៉ាងច្បាស់ហើយថាព័ត៌មានដែលគាត់ទទួលបានថាបងប្រុសរបស់គាត់ជាប់នៅមន្ទីរស-21គឺដោយសារតែមានប្រធានមន្ត្រីសន្តិសុខមួយរូបបានប្រាប់មកគាត់ការដែលប្រាប់នោះប្រធានមន្ត្រីសន្តិសុខដែលប្រាប់គាត់នោះគឺប្រាប់នៅក្នុងកំឡុងពេលដែលគាត់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដូចគ្នាដូច្នេះហើយការសោកបញ្ជាក់ពីចេតនារបស់សាក់សីដែលបានប្រាប់មកគាត់ថាបងប្រុសរបស់គាត់នៅក្នុងមន្ត្រីស-21នោះគឺជាចេតនាមួយប្រាប់ដោយចង្អុលបង្ហាញការពិតមិនមានលក្ខណៈមួយដែលចង្អុលបង្ហាញពីកង្វះខាតនោះទេមានន័យថាគាត់បានដឹងហើយធ្វើបត់តែឯកសារដែលគាត់នៅពេលដែលចប់នៅពេលរបស់កម្មជាតិជាថបតៃចប់គាត់បានស្វែងរកក៏ពិតមែនក៏ស្វែងរកឯកសាររបស់បងប្អូនបងប្រុសរបស់គាត់ពុំឃើញក៏ប៉ុន្តែខ្ញុំនឹងធ្វើការសន្និដ្ឋានដោយលើកយកនៅអង្គហេតុមួយចំនួនជូនអង្គជំនុំជម្រះពិចារណាពីភាពកង្វះនៃឯកសារទាំងនេះហើយលោកស្រីគឺលោកអស់ពេលហើយហើយលោកនៅមានបន្តទៀតដូច្នេះធ្វើឲ្យខ្លីតិចមកខ្ញុំសូមពេលថែមតែ5នាទីទៀតទេសូមអរគុណតកតងទៅនឹងឯកសារដែលបង្ហាញពីពាក់ព័ន្ធជាមួយនឹងតំណែងតំណងសាច់ញាតិតកតងនឹងតំណែងតំណងសាច់ញាតិនាងខ្ញុំសូមបង្ហាញថានៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យអង្គជំនុំជម្រះ
សាលាដំបងក៏ដូចជាភាគីទាំងអស់នៅក្នុងសំណុំរឿង001សុទ្ធតែបានទទួលស្គាល់ថាបានកើតឡើងកាលពី30ឆ្នាំមុនហើយឯកសារដែលពាក់ព័ន្ធក្តីក៏ដូចជាឯកសាររបស់ប្រជាជនស្រុកត្រង់ភាគច្រើនគឺត្រូវបានបំភ្លេចបំផ្លាញបាត់បង់អស់ចំណុចទាំងនេះហើយដែលជាកត្តាមួយដែលជាលក្ខណៈពិបាកក្នុងការដែលកូនក្តីរបស់នាងខ្ញុំក្នុងការស្វែងរកផុសតាំងដើម្បីមកបញ្ជាក់បន្ថែមតកតងទៅនឹងចំណុចនេះមួយផងដែរការបំភ្លេចបំផ្លាញចំពោះកូនក្តីរបស់នាងឯកសាររបស់កូនក្តីនាងខ្ញុំអូខេកាលពីសម័យកម្ពុជាប្រជាធិបតេយ្យគឺប្រជាជនខ្មែរក៏ដូចប្រជាជនខ្មែរទាំងអស់ក៏ដូចជាជនរងគ្រោះទាំងអស់គឺបានដឹងហើយថាឯកសារដែលឯកសារក៏ដូចជាទ្រព្យសម្បត្តិទាំងអស់គឺត្រូវបានបកគមនីកម្ពុជាប្រជាធិបតេយ្យបានរឹបអូសយកទៅអស់ហើយឯកសារមួយចំនួនទៀតគឺគាត់ត្រូវដុតបំផ្លាញចោលដើម្បីកិច្ចផុតពីការតាមចាប់និងការសម្លាប់របស់ពួកខ្មែរក្រហមម្យ៉ាងវិញទៀតអ្នកដែលអាចមានសិទ្ធិនៅក្នុងការកាន់កាប់និងគ្រប់គ្រងឯកសារគឺមានតែគណៈកម្ពុជាប្រជាធិបតេយ្យប៉ុណ្ណោះដែលជាអ្នកមានសិទ្ធិក្នុងការគ្រប់គ្រងនិងរក្សាទុកឯកសារដើម្បីគ្រប់គ្រងបកគណៈកម្ពុជាប្រជាធិបតេយ្យនេះគឺជាចំណុចមួយដែលបង្ហាញពីអង្គហេតុដែលបញ្ជាក់ថាកូនក្តីរបស់ដើមម្ដងរបស់វេនីទាំងអស់ក៏ដូចជាកូនក្តីរបស់ខ្ញុំមានការពិបាកក្នុងការរកឯកសារមកបង្ហាញបញ្ជាក់ពីទំនាក់ទំនងសាច់ញាតិរបស់ពួកគាត់សូមលោកប្រធានមេត្តាពិចារណាត្រង់ចំណុចនេះចំណុចដែលសំខាន់មួយទៀតដែលពាក់ព័ន្ធទៅនឹងឯកសារបញ្ជាក់នៅក្នុងមន្ទីរស-21នៅក្នុងមន្ទីរស-21នាងខ្ញុំសូមបញ្ជាក់អូខេនៅក្នុងមន្ទីរស-21កាលពីឆ្នាំ1978មន្ទីរស-21បានជួបនៅភាពវឹកវរដែលពេលនោះមន្ទីរស-21មិនអាចធ្វើការចុះបញ្ជីចំពោះអ្នកទោសដែលចូលមកថ្មីថ្មីជាច្រើនសន្ធឹកសន្ធាប់ទេពីព្រោះអ្នកទោសចូលមកចោលជាច្រើនពេកដូច្នេះហើយគាត់មិនអាចចុះបញ្ជីនោះបន្ថែមទៀតបានឡើយនេះគឺជាភាពនៃការបាត់ឯកសារឯចំណាយឯកសារមួយចំនួនទៀតក៏ត្រូវបានរកឃើញថាឯកសារបំទីស-21ត្រូវបានបាត់បង់ផងដែរដូចជាការបញ្ជាក់របស់លោកការីមខានពីខាងដើមតាក់ទងទៅនឹងការលើកឡើងរបស់លោកអ្នកស្រាវជ្រាវម្នាក់ឈ្មោះ Nick Dunlop ដែលគាត់បានស្រាវជ្រាវឃើញថាឯកសារមួយចំនួនត្រូវបានជនត្រូវបានប្រជាជនយកទៅធ្វើខ្ចប់ចេកហើយនឹងឯកសារមួយចំនួនទៀតក៏ត្រូវបានបញ្ជាក់ថាបាត់ផងដែរវាមានភាពស៊ីសង្វាក់គ្នាជាមួយនឹងរឿងរ៉ាវរបស់ឪពុកដើមម្ដងរបស់ប្រវេនីម្នាក់ដែលមានឈ្មោះផឹងស៊ុនកុតថារីដែលគាត់បានលើកអះអាងថាគាត់បានរកឃើញអត្តសញ្ញាណឪពុករបស់គាត់នៅពេលដែលគាត់ទិញស្ករត្នោតពីអ្នកជិះកង់ម្នាក់ការទិញស្ករត្នោតពីអ្នកជិះកង់ដែលរកឃើញអត្តសញ្ញាណឯកសារបំទីស-21ដែលរាយប៉ាយនៅក្រោយពេលដែលរបបកម្ពុជាប្រជាធិបតេយ្យនឹងត្រូវបានដួលរលំខ្ញុំសង្កេតឃើញថាអង្គជំនុំជម្រះសារ៉ាបងខកខានមិនបានពិចារណាទៅលើអង្គហេតុទាំងនេះដែលវាមានភាពស៊ីសង្វាក់គ្នាជាមួយនឹងអង្គហេតុរបស់កូនក្តីរបស់ខ្ញុំនីមួយនីមួយក៏ដូចជាអង្គហេតុរបស់ដើមម្ដងរបស់វីនេះដតីទៀតដូច្នេះនាងខ្ញុំសូមឲ្យអង្គជំនុំជម្រះធ្វើការពិចារណាពីភាពស៊ីសង្វាក់គ្នានៃអង្គហេតុទាំងនេះដើម្បីសម្រេចទទួលយកគាត់ពួកគាត់ជាដើមម្ដងរបស់វីនេះឡើងវិញចំណុចមួយទៀតដែលខ្ញុំបានសង្កេតឃើញផងដែរគឺអង្គជំនុំជម្រះសាលាដំបងសេចក្តីសម្រេចរបស់អង្គជំនុំជម្រះសាលាដំបងមួយផ្នែកគឺផ្អែកទៅលើចម្លើយរបស់ជនជាប់ចោតជាអ្នកចងអល់បង្ហាញនេះខ្ញុំយល់ឃើញថាលោកស្រីសូមបញ្ចប់ទៅហើយបើមិនបញ្ចប់ទេតុលាការនឹងបញ្ចប់ហើយព្រោះហួសម៉ោងច្រើនណាស់ហើយអូខេចឹងខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមអញ្ជើញចៅក្រមមានសំណួរសូមអញ្ជើញសួរបាទ
Thank you, Mr. President. One remark regarding the evidence discussed by the council. This chamber has already admitted this evidence, and we will be just asking other parties in their responses to the submission by the Group 1 to comment on this evidence. But now, since this is the time for our question, I would like to pause one regarding the admissibility of the civil party claims and the standard proof, the issue raised by council. I'd like to start by saying that we understand the sympathetic regarding the persons whose claims were found to be inadmissible in the judgment. However, it is once called to determine if there were expectations raised, whose responsibility was to manage those expectations, starting with the accurate information of the law, and to what extent it was upon the court to do so, and to what extent parties represented by the council could have been expected to foresee the consequences of the law. And in this question, I refer to the council to Article 12, 1 of the agreement that makes reference to Cambodian criminal procedure as controlling all matters unless they are not sufficiently addressed or inconsistent with international standards. And the question specifically pertains to the application of the criminal code of criminal procedure of Cambodia, which has been in force since 2007. And this code rather clearly seems to pronounce the two-phase deciding on the civil party claims. It's also consistent with what it is found in most civil action arrangements, where there is this two-phase deciding, where they prima facie stand and to accept the lawsuit, and then preponderance of evidence in the phase of adjudicating. So, taking this general framework into civil actions, it would seem that there's always a risk that the plaintiff may be lacking active legitimacy only in the phase of the adjudication. And let me quickly refer you to Article 55 of the CPC, which says that the council should determine the admissibility of the civil party application and also decide on the claims of the civil party against the accused and civil defendants. Citation. It's about the deciding in the judgment. And maybe let me also quickly move to the other issue of the standard of proof. I refer the council to Article 13 of the Code of Criminal Procedure, which happens to be nearly identical with our eternal rule, that says a civil action can be brought by the victim of an offence. In order to be compensated, the injury must be a direct consequence of an offence. There must be personal damage that actually occurred and exists in the present time. An injury can be damage to property or physical or psychological damage. And as I say, our internal rule mirrors this language. Now, when we examined the record, it showed that the wording about the harm or injury needing to be shown as direct consequence of the offence was specifically used by Judge Laverne during the status conference with the parties in the presence of all counsel for civil parties. So, in the light of these
So my question is that in the light of these provisions that are found in the code of procedure, if the council could, the applicants could comment, ឬក៏ដាក់អ្នកដាក់ពាក្យសុំអាចផ្ដល់ជាលបលថាយើងគឺថាពួកយើងមិនបានជូនដំណឹងបានគ្រប់គ្រាន់ទេដូច្នេះដើម្បីឲ្យពិនិត្យឡើងវិញទៅបានតកតងទៅនឹងបទដ្ឋានវិការបង្ហាញថានេះគឺអ្វីនេះគឺអ្វីដែលមេធាវីតំណាងដំណឹងរដ្ឋពេញបានលើកឡើងថាជាការមួយគួរឲ្យតក់ស្លុតរន្ធត់Your Honor, I'm most grateful. These questions I think will be common to the various civil parties. Would you care for an answer now, or after you've heard from the other civil parties? What would be more convenient, Your Honor? At your convenience, as long as the answer is given. Well, Your Honor, the simplest starting point is to look what the trial chamber referred to. And they didn't refer to any of those provisions. They based their revocation. They based their revocation of civil party status on Rule 100. And the primary submission of the appellant, Civil Party Group 1, is that that provision does not entitle the judges to do that which they did. It did not entitle them to revoke civil party status. So that's the starting point when one is seeking to look and discern whether or not the trial chamber fell into error. They did not cite any of the provisions that Your Honor cited. Instead they cited Rule 100. The reasons given in our brief, what is patently clear, វិធាន100នៃវិធានប្រតិភិនក្នុងតែប៉ុណ្ណោះដែលវិធាននេះតាក់ទងទៅនឹងសំណងរដ្ឋបាលវេនីគឺមិនតាក់ទងទៅនឹងការដកហូតឋានៈជាដើមម្ដងរដ្ឋបាលវេនីឡើងវិញនោះទេហើយបើសិនជាជាលោកស្រីចៅក្រមអនុញ្ញាតគឺថាបើសិនមានជាសំណួរម្ដងទៀតគឺថាខ្ញុំនឹងស្នើសុំឲ្យតឡាការអនុញ្ញាតឲ្យខ្ញុំឆ្លើយជាលំអិតបន្តទៅទៀតThank you very much, Council. If at the later time the issue could be revisited, we would be grateful, especially with a view to the fact that they cited this provision only in the judgment, but the provisions of the code were there since 2007. So the question of foreseeability during the trial, we are not discussing now whether the judgment is properly reasoned with this respect. But since we are looking at the foreseeability of the legal framework and the fairness issues, I would expect the comments on how clear was the legal framework during the trial when there was the opportunity to present the evidence and to discuss the standard of proof. Thank you very much. Your Honor, just briefly, there are of course essential differences. Within the Code of Criminal Procedure and the internal rules. I mean, an obvious example, one of many is Rule 23, that the proceedings here must be fair and adversarial. That's maybe one of several unique aspects of the proceedings before this court. What is clear is that the judges, when they mentioned that civil party status had been granted, there was no caveat at all attached. And one would expect that if things were as simple as all that, if it was very clear that that caveat would have been mentioned at some stage of the proceedings, one would have expected it at the initial hearing, but if not, in the many months afterwards. If that had been the expectation, I think the shock was not only from those of us that are guests in this land, but it was also a surprise to experienced
Cambodian lawyers, and certainly we refer in our appeal brief to the surprise that was mentioned by the media in Cambodia, including those journalists who report on court proceedings. General, all of those aspects taken together may cast some light on the issue of foreseeability. It was a surprise, it was a shock. One option, of course, was that it was rather overconfident legal advice. Of course, it's a possibility that we gave to our clients. The other possibility, of course, is that everybody in this courtroom and in the public of Cambodia, Cambodian lawyers and international, were all of one mind, that the rules were not meant to operate in this way. And in determining that issue, I go back to Rule 23, in terms of Rule 23, and in terms of Rule 100. And in my respect for submission, that exposes with a degree of clarity the error of the trial chamber in their judgment on this issue. របស់សាលាដំបងនៅក្នុងសាលក្រមរបស់ខ្លួន សូមគោរពលោកប្រធាននាងខ្ញុំសូមបន្ថែមទៅលើអ្វីដែលខាងសភាតាបរបស់ខ្ញុំបានលើកឡើងពាក់ព័ន្ធជាមួយនឹងសូមធ្វើការឆ្លើយតបជាមួយនឹងសំណួររបស់លោកស្រីចក្រមពាក់ព័ន្ធជាមួយនឹងមេត្រា335នៃក្រមនីតិវិធីព្រហ្មទណ្ឌនាងខ្ញុំសូមលើក អង្គជំនុំជម្រះពិចារណាទៅលើមេត្រា355នឹងគឺមេត្រា355នេះនេះខ្ញុំក៏355នេះគឺខ្ញុំចង់បញ្ជាក់ពីភាពខុសគ្នានៃសាលាក្តីតកតងនឹងសាលាក្តីខ្មែរក្រហមតកតងនឹងសាលាក្តីខ្មែរក្រហមនេះគឺមានភាពខុសគ្នាជាមួយនឹងសាលាក្តីនៅក្នុងស្រុកនៅក្នុងសាលាក្តីនៅក្នុងស្រុកគឺយើងមិនមាន សវនាការបឋមដោយនៅក្នុងសាលាក្តីខ្មែរក្រហមនេះទេដូច្នេះហើយបានជាមេត្រា335នេះគឺចង្អុលបង្ហាញឲ្យខាងអង្គជំនុំជម្រះនៅក្នុងសាលាក្តីក្នុងស្រុកធ្វើការសម្រេចទៅលើភាពជាដំណំរបស់ប្រវេណីនេះដោយឡែកចំពោះសាលាក្តីខ្មែរក្រហមយើងនេះគឺ ECC នេះគឺយើងមានសវនាការបឋមតកតងទៅនឹងនីតិវិធីរបស់សវនាការបឋមនោះគឺមានចែងនៅក្នុងវិធាន 80 នៃវិសន្តនកម្មលើកទី3របស់អបតកយើងនេះហើយនៅក្នុងសំណាកការបឋមនឹងគឺតម្រូវឲ្យអង្គជំនុំជម្រះធ្វើការពិចារណាទៅលើភាពអាចទទួលយកបានរបស់ដំណំដឹងរបស់ប្រវេណីអញ្ចឹងរាល់ឯកសារទាំងឡាយគឺគាត់ត្រូវតែធ្វើការពិចិត្រពិនិត្យនិងពិចារណានឹងសម្រេចឲ្យហើយ នេះគឺជាអ្វីដែលខ្ញុំសូមធ្វើការឆ្លើយតបជាមួយនឹងលោកស្រីចក្រមតកតងទៅនឹងមេត្រា 355 បាទសូមដល់ពេលសម្រាប់តឡាការប្រកាសសម្រាប់ 20 នាទីហើយមក 10:40 នាទីយើងចូលបន្តកិច្ចសន្និការរបស់យើងទៀតហើយសូមខាង មន្ត្រី បន្ទនីគាគឺសូមនាំជនជាប់ចោទទៅសម្រាប់សំចេញក្រុមចោល